បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះលោកគ្រូបានលើកយកតកតងវិធីដកងាយងាយដែលយើងធ្វើទៅវាងាយស្រួលមិនពិបាកធ្វើលេខខ្ចីអញ្ចឹងយើងចាប់ដើមទៅអញ្ចឹងពាក់ព័ន្ធនឹងលេខ100ដក78អញ្ចឹងគឺវិធីយើងគឺការដកមួយចេញសិនអញ្ចឹងវានៅសល់99អញ្ចឹងក្រងដក1ដែរអញ្ចឹងនៅសល់77បាទ77ចឹង9ដក7សល់2 9ដក7សល់2អញ្ចឹងចម្លើយគឺឃើញ22បាទអញ្ចឹងនេះដូចគ្នាដែរដក1ចេញនៅសល់499ដក1ដែរនៅសល់72 7 9ដក7សល់2 4ទម្លាក់ចុះអញ្ចឹងចម្លើយ427ដក1ដូចគ្នានៅសល់999នេះដក1ដូចគ្នានៅសល់824អញ្ចឹង7សល់1អញ្ចឹងគឺនៅសល់175បាទអញ្ចឹងគឺយើងងាយងាយមិនពិបាកខ្ចីដក1នៅសល់1999នេះសល់5ដក1សល់578 9ដក3សល់1 9ដក7សល់2 9ដក5សល់4 1ទម្លាក់ចុះអញ្ចឹងនៅសល់1421បាទអញ្ចឹងនេះដូចគ្នាដែរយើងដក1ចេញនៅសល់2999ខាងក្រោមដក1ដូចគ្នានៅសល់373ចាបាទសំទោស373 9ដក3សល់7 9ដក7សល់2 9ដក3នៅសល់6អញ្ចឹង2ទម្លាក់ចុះអញ្ចឹងចម្លើយសល់200 2627បាទសូមអរគុណច្រើនបងប្អូនអ្នកសិក្សាទាំងអស់គ្នាចាំជួយ Subscribe Channel របស់លោកគ្រូផងហើយនិងសូមជួយ share វីដេអូនេះដើម្បីទុកមើលពីវិធីងាយៗនៅពេលក្រោយទៀតបាទសូមអរគុណច្រើនសូមជម្រាបលា bye bye.